ស្រែនឹកឃើញទេស្នេហ៍ពេលនៅកុមារកាលវ័យកាលវ័យយើងសិក្សាបបនឹងជីវារៀនសាលាជាមួយនឹងគ្នាហើយលើដល់រដូវភ្ជុំដល់ស្រស់ស្រីមុំគួរនៅទីណាហើយលើដល់រដូវភ្ជុំសង្ឃឹមជុំមុំណាគូសង្សារចង់ដឹងអូនធំប៉ុណ្ណាត្រឡប់មកស្រុកណាជីវាទៅវត្តជាមួយនឹងបងស្រុកណាជីវ៉ាទៅវត្តជាមួយនឹងបង